បុគ្គល4ពួកប្រដូចនឹងការឈប់4ចម្ពោះ1. អុខៈដេតញ្ញូបុគ្គលដែលយល់ច្បាស់នៅធម៌ភ្លាមភ្លាមក្រោយពេលដែលគ្រាន់តែបានស្ដាប់នៅពាក្យប្រៀនប្រដៅត្រឹមតែមួយគាថាខ្លីប្រៀបប្រដូចទៅនឹងផ្កាឈូកដែលបានដុះខ្ពស់ផុតពីផ្ទៃទឹករងចាំទទួលពន្លឺថ្ងៃនិងអាលរិចរះឡើង 2. វិបច្ចតញ្ញូបុគ្គលដែលបានស្ដាប់ត្រឹមមួយគាថាខ្លីហើយត្រូវការបញ្យលអធិប្បាយបន្ថែមតទៅទៀតទើបអាចយល់ច្បាស់នៅធម៌បានប្រៀបប្រដូចទៅនឹងផ្កាឈូកដែលដុះផុសចេញមកប្រព្រឹត្តនឹងផ្ទៃទឹកនិងអាចរិចបានក្នុងបន្ទាប់3នៃយៈបុគ្គលដែលល្មមអាចនៅព្រៀងប្រដៅបានដោយការពន្យល់អប់រំជារឿយៗដោយវិធីផ្សេងៗនឹងអាចយល់ច្បាស់នៅធម៌បានព្រៀបប្រដូចទៅនឹងផ្កាឈូកដែលដោះបានមកពាក់កណ្ដាលទឹកដែលត្រូវចំណាយពេលយូរតទៅទៀតនឹងអាចផុសឡើងហើយរីកឡើងបាន4បតៈបរមៈបុគ្គលអាប់អិតប្រាជ្ញាទោះបីជាត្រូវបញ្យលណែនាំអធិប្បាយពង្រាយសេចក្តីវែងឆ្ងាយប៉ុណ្ណាក៏មិនអាចនឹងយល់បានបុគ្គលពួកទី4នេះច្រើនតែលូកក្នុងអំពើអាក្រក់ផ្សេងផ្សេងមានអបាយមុខទាំង4គឺស្រីស្រាលបែងស៊ីសងនិងសេពគប់មិត្តអាក្រក់ជាដើមមិនមានចិត្តចង់រៀនសូត្រស្ដាប់នៅពាក្យប្រៀនប្រដៅឡើយបើគេមានឱកាសបានសិក្សារៀនសូត្រនៅពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធក៏នឹងបានជាឧបនិស្ស័យនៃបញ្ញាទៅក្នុងអនាគតជាតិដែលនឹងអាចក្លាយទៅជាបុគ្គលទាំង3ពួកខាងលើណាមួយមិនខានបុគ្គលទី4នេះប្រៀបប្រដូចទៅនឹងការឈប់ដែលទើបតែដោះពន្លកចេញពីភក់ដែលត្រូវប្រឈមមុខនឹងអន្តរាយគ្រប់ជំពូកមានក្លាយជាចំណីរបស់ត្រីឬអណ្ដើកជាដើមចំពោះការបានសម្រេចនៅមគ្គផលបុគ្គលទី1គ្រាន់តែស្ដាប់ធម្មទេសនាមួយគាថាដ៏ខ្លីក៏បានសម្រេចមគ្គផលភ្លាមភ្លាមបុគ្គលទី2បានស្ដាប់មួយគាថាខ្លីហើយស្ដាប់សេចក្តីអធិប្បាយតទៅទៀតទើបបានសម្រេចមគ្គផលបុគ្គលទី3ត្រូវការស្ដាប់សិក្សារៀនសូត្រនិងព្យាយាមមមក្នុងការធ្វើសមាធិវិបស្សនានិងអាចសម្រេចមគ្គផលបានក្នុងរយៈពេល7ថ្ងៃទៅ60ឆ្នាំបុគ្គលទី4មិនអាចសម្រេចមគ្គផលបានក្នុងជាតិនេះទេបើគេធ្វើសេចក្តីជាយាមមមក្នុងការប្រណិប័តធម៌គេនឹងអាចបានកើតជាមនុស្សឬទេវតាក្នុងជាតិខាងមុខ